ឥឡូវឧទាហរណ៍ខ្ញុំសួរមួយសួរបាទអត់បាយ7ថ្ងៃហើយនៅមួយនៅជាប់នៅលើកោះអត់បាយ7ថ្ងៃតោះមកគេដាក់បាយមកចាហៀងហើយនឹងប្រុសស្អាតមកចាហៀងតែឯងយកមួយណាប្រុសជាកំឡុងចិត្តដរឹងវល់របស់នាងខ្ញុំសុខចិត្តអាស៊ីបាយដល់មិនប្រុសហើយមកអូនខ្មៅអូនព្រមស្អីអីអាហាអាហាមកសោមរបស់ស្អីនេះណាអាហាអាហាមកអូនស្អីទឹកផឹកតែគ្រូឆ្មាអាហាអាហាមកអូនជួយដូចជាសត្វស្វាអាហាអាហាហើយចង់និយាយចេះតែខ្ញុំស្វឹងណាពីរក៏អត់ព្រមដែរណាតប5មិនព្រមមកស្វឹងចុះចិត្តអីក្បាច់មានច្រើនតបងលីងកွာឡើងភ្នំស្វាតោងវัวឈូកតកចំតិតចំណិតសក់អាយឥឡូវនេះសូទៅនៅឯណាសូទៅនៅឯណាហេនៅឯណាមកនេះមកផឹកឯងខ្ញុំចេញមកកែអាយតែមកខ្ញុំចេញមកកែហាងនឹងមានអីច្រាស់ខ្លះចុះបងចាំញ៉ាំអីសុភាពហ៎សុភាពហ៎អញសួរថាហាងនឹងមានអីច្រាស់ខ្លះចុះបងចាំច្រាស់អីអើអឡូម៉ែខ្ញុំដោះពងកណ្ដោដោះអីស្អាតទេសប៊ូអើយខ្ញុំដោះពងកណ្ដោស្អាតស្អាតស្អាតសប៊ូដោះខ្លួនសប៊ូដោះពងកេងទៅអញមិនដេកអញមិនដេកអញចាំថាអោលហូបកេងទៅបើប្រលឹងក៏មកលួយមួយអញហ្នឹងបបខ្ញុំនេះសបាយយ៉ាងសង្សារខ្ញុំមនោខ្ញុំតែអាវិលក្នុងអាសងណាឡៃមកពូពូបលីងនេះខ្លួនតើអត់ពីអើក្នុងពូបលីងតាមគេណាស់មុនមកនឹងបើអត់ពីអើក្នុងព្រឹកតែធ្ងន់ជាងអើខ្លួនតើអត់ពីអើក្នុងអូនណាស់nhảy nhảy đi nhảy đi nhảy đi tăng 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 nhảy đi bậy tăng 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 bà bán đầy phất ai cầm mái sụ đầy ọc mái mình cho tiền phất đây sờ vẫn ao chai lật một đầy tam cành vắt hay dò mót thửa say bọn phất ôn công ra u cho đầy trung cố mình ao ôn thầy ក៏មានមេបាយជាសាច់ដាងបងទៅវិញអូននេះអូននេះបងកាត់មើលមកមើលមកអូនទីបងកាត់បីសាំងលូបងមើលតែស្អាតដូចឬកំនូ Look at me now I'm a shorty សំបកខ្មៅស្អាតពួកតែខ្ញុំស្រីអាស៊ីតំទ្រូងមិនសើធំកំពុងមិនសើបានគេហៅទៅច្រឡឹងលយតែមិនសើស្អាតពាក់ព័ន្ធមួយពួកវាតែកុំពាក់ព័ន្ធជាមួយជីវិតរបស់ខ្ញុំតែពាក់ព័ន្ធជីវិតរបស់ខ្ញុំគឺខ្ញុំហែកវាចឹងនៅណាខលអត់ចូលចឹងគ្រីស្មាសទិញកដូឲ្យអូនអត់ឆ្លងឆ្នាំថានាំអូនទៅលេងស្រុកគេអ្ហ៎ឥឡូវអូនធ្វើប៉ាសពតហើយឯងកុំភ្លេចទិញកដូឲ្យអូនណាជិះកែអូន23 24ស្បែកជើងពាក់លេខ54ហើយកពួកអូន109ទៅខ្ញុំមែនទៅមែនទៅខ្ញុំឃើញយើងល្បីយើងច្នៃស្គាល់ខ្ញុំអត់អត់ទៅទៅមួយឈួតណា
ឧបត្ថម្ភកម្មវិធីដោយម្សៅមីណាលាបតពោកម្ចាអាយ៉ាណាសតពោកម្ចាអាយ៉ាណងម្សៅមីណាមានវីតាមីន B12 បើយកចលីតពោកម្ចាសំផាក់ណានឹងអាលួយតពោកម្ចាសំផាក់នោះចប់កម្មវិធីមហារីដំណាក់ការចុងក្រោយអាចចង្រៃអាចចកអួតអានរក់អាចជ្រូកអាចឆ្កែអាមិញនេះខ្ញុំត្រូវអីគេត្រូវបាជើងអាចចង្រៃយោចាំអើយស្រីក្តាន់ណែមិនជោគចាក់ដាន់ទៅធ្វើសំឡណែចង់មិនពើសោនេះមិនជោគចាក់ដោះទៅធ្វើសំឡម៉ាញីយោម៉ាច់ម៉ាវម៉ាឈ្មោះយោម៉ាច់ម៉ាវមកទៀតអើអូអត់អត់មិនខ្មាយោមកអត់ឈ្មោះវាគាត់អញ្ចឹងឯងពេលវាចង់ញីញញឹមដើមមីមួយមកអូនចាំបងថតយ៉ាងស្អាតឲ្យមកប៉ុះណាអោញញឹមហ៎ទៀមបាត់អីចាអូខាងផ្នែកបរាណចាចាបបៃនេះលខោនមកសាក់យីគេអសັບសັບបែបយ៉ាងលាក់នឹងលាក់ចាអូចាំហ៎ចាចាហើយធ្លាប់មានប្តីម្ដងណាមានប្តីស្អីមើលតាគៀកទេហ៎យូសៀងបងហ៊ានស្បត់ប្រាប់អូនថាបងពិតជាស្រឡាញ់អូនលោកនិយាយថាម៉េចបងពិតជាស្រឡាញ់អូនមែនណាលោកយល់ច្រឡំតិចដែរឥឡូវស្អីជាបាត់អីក៏បានដែរកុំឲ្យតែបាត់ហ្នឹងសៀងបាត់អីគេបាត់អីក៏បានដែរអូយអាជើងធាក់ហត់ឲ្យຫມត់ហត់ទៀតឥឡូវមិនបាច់ជើងក៏បានដែរធុញណាអត់ជើងម៉េចអានអប់សោកអានអានសៀងលេងស្រៃដានឯមិនមែនទៅមួកគេពាក់ស្អីទៅមួកពាក់ទៅមកព្រាមព្រះអាណាទៅទាន់អើបើឯងចង់ទៅជែកឲ្យឡើងស្រុកស្មែយើងក្តៅអត់ឯងមិនទៅនៅប្រាំងនៅអាមេរិកទៅទៅជែកអានេះរឹងជិត700ស្អី700ហ្នឹងស្អី700ងាប់